ការរំពឹងរបស់ខ្ញុំទីមួយខ្ញុំបារម្ភជាងគេគឺកម្លាំងសុខរបស់ដៃគូរបស់ខ្ញុំនិងកម្លាំងរបស់ខ្ញុំបើរឿងពីសមត្ថភាពតិចនិចខ្ញុំគិតថាគាត់មិនពុះប្រមាថទេគឺបាទគោលតាមមើលឃើញរបស់គាត់ហើយនឹងការខ្ញុំបានទៅសិក្សានៅថៃខ្ញុំបានច្រើនដែរខ្ញុំបានជួបគ្នាជំនាញអ្នកខ្លាំងច្រើនហើយមកដូរជាមួយគាត់ខ្ញុំគិតថាវាមិនមានតែខ្ញុំគិតសំខាន់គឺកម្លាំងពេលកម្លាំងរបស់ខ្ញុំហើយនឹងកម្លាំងគាត់របស់គាត់មានកម្លាំងស្ប៉ាលឿនហើយខ្លាំងជាងខ្ញុំខ្ញុំប្រហែលជាពិបាកតែបើពេលប្រកួតពេលដែលខ្ញុំទៅជួបគាត់ប្រកួតបើខ្ញុំស្គាល់ថាកម្លាំងគាត់វាប៉ះឯងខ្ញុំឬក៏អាចក្រោមខ្ញុំខ្ញុំមានខ្ញុំអាចមានកម្លាំងថាអាចឈ្នះបានច្រើនខ្ញុំនឹងតឹងគឺបង្ការពារគ្រប់គ្រងទៅកម្លាំងគាត់ឯងតែពីតិចនិចគឺខ្ញុំហាត់ត្រៀមអាយអស់សម្រាប់ទទួលគាត់បាទហើយមានដាក់គេគោលគឺបើតាមកពស់ស្មារតីបងលើក្នុងប្រវត្តិរបស់គេមានកពស់168អញ្ចឹងដូចខ្ញុំ168ប៉ុន្តែជុកគេយើងអូនយើងតិចបាទអូនយើងតែគេក្មេងយើងណាកម្លាំងគេបាទកម្លាំងគេយើងបាទចាយើងចាយើងចាយើងហើយគេនៅលឿនទៅបាទបាទគេនៅលឿនដែរបងបាទគេអាចអូនយើងប្រហែល6ឆ្នាំដែរអញ្ចឹងតែកម្លាំងគេនៅយូរវ័យបាទអញ្ចឹងខ្ញុំទៅបារម្ភមួយកម្លាំងអញ្ចឹងមិនខំបង្ហាត់មួយសុខអូខេអរគុណណា